បាទសួស្តីបងប្អូនទាំងអស់គ្នា បាទទាំងមួយចាស់មួយថ្មី បងប្អូនដែលតែងតែទស្សនានៅវីដេអូរបស់ខ្ញុំតេតទៅនឹងការចិញ្ចឹមទន្សាយបាទឥឡូវនេះគឺខ្ញុំមានប្រហែលជាជាង10ក្បាលទៀតបងប្អូនកូនទន្សាយទើបតែបាទដាក់ចូលគ្នា បាទមានមួយខែមួយខែមួយអាទិត្យ10ថ្ងៃខ្លះ3 4ស្បុកលាយគ្នាអឺ10ក្បាលជាងបាទអានេះខ្ញុំថតតែមួយត្រង់ទេបងប្អូនអានេះខ្ញុំញែកវាជា2អាត្រង់នេះខ្ញុំដាក់មេសតហើយអាត្រង់ទៀតនឹងឈ្មោលសតបាទអញ្ចឹងខ្ញុំថតឲ្យខ្ញុំដាក់អញ្ចឹងទៅស្រួលពេលបងប្អូនគាត់ឆានមករកទិញខ្ញុំដឹងថាខ្ញុំមានមេប្រហែលឈ្មោលប្រហែលសល់អីខ្លះអញ្ចឹងស្រួលបាទហ្នឹងហើយអញ្ចឹងខ្ញុំដាក់លាយគ្នាបណ្ដោយទៅហើយវគ្គនេះគឺមានពណ៌ស្អាតស្អាតបងប្អូនមានសមានប្រផេះមានខ្មៅបាទមានសលាយខ្មៅផែនដាយមានបងប្អូនហើយស្អាតស្អាតមែនតើបាទអរគុណបងប្អូនត្រូវការមក chat ចូល page ខ្ទមទន្សាយមកមក Facebook page ហើយ Telegram 097 25 25 220បាទអរគុណច្រើនបាទ។